ករណីឆេះផ្សារបឹងឈូកខេត្តបាត់ដំបងសម្ដេចហ៊ុនម៉ាណែតសម្រេចសាងសង់ផ្សារថ្មីនិងផ្ដល់សិទ្ធិអាស្រ័យផលដល់អាជីវករដែលជួលតូបអស់មួយជីវិតសម្ដេចថាបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាសម្រេចសាងសង់ហេដ្ឋារចនាសម្ព័ន្ធក្នុងផ្សារបឹងឈូកក្នុងខេត្តបាត់ដំបងដែលត្រូវមានអគីភ័យលេបត្របាក់កាលពីដើមខែវិច្ឆិកាឡើងវិញនិងបានសម្រេចផ្ដល់សិទ្ធិអាស្រ័យផលអស់មួយជីវិតដល់អាជីវករដែលជួលតូបហើយត្រូវអគីភ័យបំផ្លាញទាំងអីវ៉ាន់លក់ដូរសម្ដេចថាបតីហ៊ុនម៉ាណែតសម្រេចដល់ដូច្នេះឆ្លើយតបទៅនឹងការស្នើសុំរបស់អាជីវករដែលបាត់បង់តូបនិងអីវ៉ាន់លក់ដូរនៅក្នុងជាន់ទី2នៃផ្សារបឹងឈូកគួរឲ្យដឹងថាផ្សារបឹងឈូកមានទីតាំងក្នុងភូមិព្រែកមហាទេពសង្កាត់ស្វាយប៉ោក្រុងបាត់ដំបងខេត្តបាត់ដំបងសាងសង់ឡើងអំពីថ្មកំពស់2ជាន់ជាផ្សារដែលវិនិយោគឡើងដោយក្រុមហ៊ុនឯកជននៅវេលាម៉ោងជាង10យប់ថ្ងៃទី3ខែវិច្ឆិកាអគីភ័យបានចាប់ផ្ដើមឆាបឆេះជាន់ទី2នៃផ្សារនឹងបន្តឆាបឆេះឈានដល់ថ្ងៃទី4ខែវិច្ឆិកាឆ្នាំ2024បណ្ដាលឲ្យតូបលក់ដូរនៅជាន់ទី2ចំនួន148តូបខូចខាតនៅក្នុងកម្មវិធីសម្ពោធសមិទ្ធផលនានាក្នុងតំបន់បឹងជំរុកដេជោឈ្នះឈ្នះក្នុងស្រុកម៉ាឡៃខេត្តបន្ទាយមានជ័យសម្ដេចថាបតីហ៊ុនម៉ាណែតថ្លែងថាក្រោយការឆាបឆេះអាជ្ញាធរនិងភាគីពាក់ព័ន្ធបានព្យាយាមសម្របសម្រួលជាមួយម្ចាស់ផ្សារដើម្បីអាចឲ្យអាជីវករបានលក់ដូរឡើងវិញប៉ុន្តែម្ចាស់ផ្សារអះអាងថាខ្លួនគ្មានលទ្ធភាពគ្រប់គ្រាន់ក្នុងការសាងសង់ឡើយហេតុដូច្នេះសម្ដេចបានសម្រេចយកផ្សារបឹងឈូកពីភាគីឯកជនមកសាងសង់ឡើងវិញសម្រាប់អាជីវករលក់ដូរទាំង148តូបដែលរងគ្រោះអាចលក់ដូរបានដូចដើមនៅព្រឹកថ្ងៃសុក្រនេះសម្ដេចប្រមុខរាជរដ្ឋាភិបាលសង្កត់ធ្ងន់ដូច្នេះខ្ញុំសម្រេចគឺរត់យកផ្សារបឹងឈូកមកវិញយកពីវិស័យឯកជនដោយសារគាត់អត់មានលទ្ធភាពធ្វើទៀតទេហើយខ្ញុំក៏បានផ្ដល់គោលការណ៍នេះព្រោះថាឥឡូវបើគាត់គ្មានលទ្ធភាពធ្វើអត់បានប្រជាពលរដ្ឋនៅកណ្ដាលទីអត់បានទេអញ្ចឹងបានឲ្យចរចាជាមួយផ្សារប៉ុន្មានថ្ងៃនេះទាំងអាយ៉ាដាំកើតរិទ្ធអាយ៉ាដាំសុកលូបានចរចាជាមួយផ្សារគាត់ម្ចាស់ផ្សារបានឯកភាពថាឥឡូវគាត់ទៅមិនរួចឥឡូវរត់យកមកវិញហើយរត់ពីនយោបាយខ្ញុំសម្រេចថារត់នឹងធ្វើជូនទៅឲ្យវិញដើម្បីបានលក់ដូរនៅចំពោះមុខសម្ដេចថាបតីដោយហេតុថាអគីភ័យឆាប់ឆេះតូបនឹងអីវ៉ាន់លក់ដូរទាំងស្រុងតំណាងអាជីវករបានស្នើសុំទុនមួយចំនួនដើម្បីលក់បន្តទៅថ្ងៃក្រោយឆ្លើយតបនឹងការស្នើសុំនេះចំនួនឲ្យការផ្ដល់ទុកសម្រាប់លក់ដូរសម្ដេចថាបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាបានសម្រេចផ្ដល់សិទ្ធិប្រស្រាយផលលក់ដូរអស់មួយជីវិតសម្ដេចប្រមុខរាជរដ្ឋាភិបាលថ្លែងដូច្នេះសម្រាប់អ្នកដែលជួលតូបពីក្រុមហ៊ុនម្ចាស់ដើមមិនមែនអ្នកជួលបន្តទេគឺទាំងជាន់ទី1ជាន់តាល់ដីនិងផ្សារត្រីខាងក្រោយគឺរាជរដ្ឋាភិបាលនឹងផ្ដល់សិទ្ធិប្រស្រាយផលអស់មួយជីវិតកាន់កាប់ប្រស្រាយផលលើតូបនិងរៀនអស់មួយជីវិតតែម្ដងមិនបាច់បង់ថ្លៃមួយខែប៉ុន្មានរៀលដុល្លារទៀតទេគឺផ្ដល់ឲ្យតែម្ដងសិទ្ធិក្នុងការកាន់កាប់ប្រើប្រាស់ផ្សារនេះរបស់រដ្ឋដោយផ្សាររបស់រដ្ឋផ្សេងទៀតគឺឲ្យអាជីវករលក់ដូរហើយមានសិទ្ធិតកូនតចៅមួយជីវិតជាមួយគ្នានេះសម្ដេចថាបតីស្នើឲ្យការសង់ត្រូវរក្សាទម្រង់ដើមទាំងទំហំនិងចំនួនតូបដែលរងការខូចខាតព្រោះអគីភ័យ